សម្ដេចកិ ਲਾ ហោមសខេងស្នើអភិវាលខេត្តកណ្ដាលចុះស្ទាយជ្រាវករណីរឿងប្រជាពលរដ្ឋប្តឹងប្រធានមន្ទីរសាធារណៈដឹកជញ្ជូនខេត្តកណ្ដាលដាក់លោកតំណែងតាមរយៈឯកផ្សាទំនើបចំណាយតិច ជំនាញច្រើនសម្តេចកុលាហោមសកេញអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានឯកភាពឲ្យក្រសួងហាផ្ទៃបញ្ជាទៅឲ្យអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលចោះស្រ ாய் ជ្រាវពីនិតនិងដោះស្រាយបញ្ហាតំណោះដីធ្លីរវាងប្រជាពលរដ្ឋជាមួយលោកម៉ឹងយូលេងប្រធានមន្ទីរសាធារណការនឹងដឹកជញ្ជូនខេត្តកណ្ដាលដោយផ្អែកលើគោលការណ៍ច្បាប់និងលិខិតបទកថានកតីយុទ្ធដែលមានចែងជាធរមានការស្នើឲ្យចោះស្រ ாய் ជ្រាវពីនិតនិងដោះស្រាយ អីបញ្ហាដីធ្លីនេះគឺបានធ្វើឡើងបន្ទាប់ពីមានចំណាដาะផ្ពងផ្ពោះរបស់សម្ដេចក្រឡាហោមសខេងអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃសូមរំលឹកថាប្រជាពលរដ្ឋបានប្តឹងលោក ਮੰ ងយុលេងប្រធានមន្ទីរសាធារណការនៅដឹកជញ្ជូនខេត្តកណ្ដាលដោយបានចោតប្រកាសថាបានរំលោភយកដីលំនៅឋានរបស់ខ្លួនដែលបានរស់នៅគ្រប់គ្រងលើដីនេះជិត40ឆ្នាំមកហើយប្រជាពលរដ្ឋមច្ះដីបានដាក់ពាក្យស្នើសុំអន្តរាគមន៍ពី match រ ਲਾ ហោមសខេងអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃដោយសុំអន្តរាគមទៅរដ្ឋបាលខេត្តកណ្ដាលពលលឿនដោះស្រាយទំនាស់ដីធ្លីជាមួយលោកម៉ង់យូលេងដែលបានរំលោភបំពានយកដីរបស់គាត់ដែលបានកាន់កាប់តាំងពីឆ្នាំ1984រហូតមកដល់បច្ចុប្បន្នអស់រយៈពេល38ឆ្នាំដែលមានទំហំដីតតឹង20ម៉ែត្រនិងបណ្ដោយ20ម៉ែត្រស្ថិតក្នុងភូមិព្រៃហូកើតសង្កាត់ព្រៃហូក្រុងតា នៅខេត្តកណ្ដាលបន្តពីទទួលបានពាក្យស្នើសុំអន្តរាគមសំដេចកុលាហោមសក្ដេងអព្ភនាយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានចំណាឲ្យស្ស្រាយជ្រៀវពិនិត្យនិងដោះស្រាយបញ្ហាតំណក់ដីឆ្លីរវាងប្រជាពលរដ្ឋជាមួយលោកម៉ឹងយូឡេងពាក់ព័ន្ធចារណៃតំណក់ដីឆ្លីនេះលោកសកសិថារដ្ឋលេខាធិការក្រសួងហាផ្ទៃកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2022បានធ្វើលិខិតជំរាបទៅលោកគុងសុផុនអភិបាល កើតគិតកណាល់ឲ្យចាត់ចែងឲ្យមានការចោះសិក្សាស្រ ாய் ជ្រាវពីនិតនិងដោះស្រាយបញ្ហាខាងលើដោយផ្នែកលើគូកាច្បាប់និងលិខិតបរិកម្មតេយុទ្ធដែលមានចែងជាធរមានរួចធ្វើការឆ្លើយតបទៅស្វាមីសំណាវិញគួរបញ្ជាក់ថាប្រជាពលរដ្ឋឈ្មោះសាំងសរំបានដាក់ពាក្យបណ្ដឹងបណ្ដឹងលោកម៉ឹងយូលេងរំលោភដីរបស់ខ្លួនដែលមានទំហំ20ម៉ែត្រគុណនឹង20ម៉ែត្រស្ថិតនៅភូមិព្រែកហូកើតសង្កាត់ព្រែកហូក្រុងតាខ្មៅខេត្ត កណាល់740ឆ្នាំមកហើយតាំងពីជំនន់លោកマイភិរុនជាអភិបាលខេត្តកណាល់រហូតមកដល់លោកកុងសុផុននៅតែគ្មានដំណោះស្រាយទៅបានជាគុតបានដាក់ពាក្យសុំកិច្ចអន្តរាគមទៅសម្តេចកុលាហោមសខេងអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃដើម្បីឲ្យរដ្ឋបាលខេត្តកណាល់ពន្យាការដោះស្រាយចំណាយមិនទីសាធារណៈនៅដឹកជញ្ជូនខេត្តកណាល់កាលពីថ្ងៃទី26ខែមេសាឆ្នាំ2020 ទីបានចេញលិខិតបំភ្លឺលេខ0507សកតនដែលមានខ្លឹមសារបញ្ជាក់ថាទីតាំងដីដែលលោកសំសរមបានអាស្រ័យផលនោះនៅនេះគឺជាទីតាំងដែលបំរុងទុកអភិវឌ្ឍធ្វើស្ថានីយបូមទឹកលោកតំណែងរបស់លោកនេះតាមរយៈអេផ្សាទំនើបចំណាយត្រឹមតែ29ដុល្លារតែប៉ុណ្ណោះក្នុងមួយខែលោកនេះនឹងលក់ដាច់ខាងជាងមុន twe dong មានអេផ្សាទំនើបនៅក្នុងដៃចង់លក់អវ័យកងងាយ